ok ta cắt video nó trong YouTube ai ở lối bàn ở hạt ấy có cục kia phi yếm thua video đã trong social media mà mình tha Facebook TikTok chỉ về xe cứ YouTube mất phép bao nhóm chuột chơi nhưng mà ngày tha ấy post cái admin là cái mơ phò năng ngày không thử ấy miền càng nghe full time ấy tập prang thua video của chua nó trong YouTube tới tiết phép là cái bền là cái lấy một mơ từng ở kia ok nhóm đừng phở everything here cho từng ó và tay dân mà mơ cái lại bà lẹn bao nhóm chẳng nhóm rô ban mà rồi sao sẽ buồn là chất sẽ bay sen nơi không khai nè còn ba đấy từ ấy bắt nắng là bỏ sầm rạp ai này từng ở kia sốc chết quay nơi tia hai hồ và bắt nắng hoặc khai bỏ sân chỉ là từng ở kia hiện sẽ có rư mùi cỏ mình một là bỏ hồ zip to luôn bắt nắng là mỏm sầm đẹp mà nó có thể trăm anh trên được thời ca bánh máu hay từ ấy nhóm sẽ không tham gia chẳng tai mẹ này và sân đi chỉ lần tin môi để nào đó khi mới video với nhóm xong cho likeឬមួយក៏ follow នៅក្នុង Facebook ហើយបញ្ជាក់ Cipher បើសិនជាអ្នកនេះមើលនៅ YouTube សូម ចុច subscribe ហើយបាន notification ដើម្បីបានវីដេអូរបស់ខ្ញុំរៀងរាល់សប្តាហ៍អ្នកទាំងអស់គ្នាឃើញកន្លែងនៅខាងក្រោមនេះដាក់ថា last payment ចំនួន$105.45 សេននឹងជាលុយដែលខ្ញុំបើកបានកាលពីលើកមុនតើពេលណាមកមើលកន្លែងទាំងអស់គ្នាok đây bên này những bác bán $105.45 ហ្នឹងគឺតាំងពីខែ2បានន័យថាក្នុងខែ3ខ្ញុំអត់មានលុយក្នុងខែ4ក៏ខ្ញុំអត់មានលុយដែរអញ្ចឹងរហូតមកដល់ខែ5ក៏មិនឥឡូវនេះខ្ញុំអាចទៅបើកលុយនឹងបានដែរគឺខ្ញុំត្រូវចាំរហូតដល់ថ្ងៃទី22រៀងរាល់ខែពីព្រោះថាវាជាច្បាប់របស់ Google ច្បាប់មួយទៀតដែលអ្នកត្រូវដឹងបើសិនជាខ្ញុំអាចរកបានលើសពី$100ក្នុងមួយខែទេខ្ញុំមិនអាចបើកលុយចេញពី Google AdSense បានទេតានឹងមានន័យថាម៉េចមានន័យថាបើសិនជាខ្ញុំរកបានក្រោម$100ក្នុងមួយខែខ្ញុំត្រូវចាំដល់ខែក្រោយមួយទៀតតែខ្ញុំអាចរកបានតើអ្នកនរគ្នាគិតថាអ្នកនរគ្នាអាចចាំបានអត់សម្រាប់ខ្ញុំតើរួយឯងខ្ញុំច្បាស់ជាអាចចាំបានទេថាខ្ញុំជឿថាមិនឬភាគច្រើនក៏អាចចាយលុយក្រោមចំនួន$100ក្នុងមួយខែបានដែរដល់កន្លែងហ្នឹងមានន័យថាម៉េចមានន័យថាតើខ្ញុំត្រូវធ្វើវីដេអូប្រហែលតើខ្ញុំត្រូវបង្ហោះវីដេអូចេញទៅប្រហែលក្រោយពេលខ្ញុំធ្វើហើយតើខ្ញុំត្រូវបាន view ប្រហែលតែខ្ញុំអាចរកបានកន្លែងហ្នឹងអូខេយើងទៅមើលកាន់តែច្រើនទៀតចូលមកក្នុង analytics របស់ខ្ញុំនៅក្នុង YouTube អូខេថ្ងៃនេះគឺយើងហៅគេអស់មកនេះគឺជា back end analytics របស់ YouTube channel របស់ខ្ញុំ by the way កុំភ្លេច subscribe ពីព្រោះខ្ញុំផុសវីដេអូរាល់សប្តាហ៍អូខេចឹងនេះគឺជាការប្រៀបធៀបជារំទៅជាស្ថិតិមួយចំនួនធំជារំទៅជា main overview ដែល YouTube តែងជារំទៅផ្ដល់ឲ្យរាល់អ្នកដែលមាន channel នៅក្នុង YouTube ទាំងអស់ការប្រៀបធៀបគឺចាប់ផ្ដើមរាប់ពីថ្ងៃទី16ខែ4រហូតដល់ថ្ងៃទី13ខែ5ក្នុងអំឡុងពេល28ថ្ងៃចុងក្រោយហ្នឹងខ្ញុំរកបានចំនួន115,519 view នៅក្នុង channel របស់ខ្ញុំមានចំនួនម៉ោងដែលមានគេមើលវីដេអូរបស់ខ្ញុំសរុបរហូតដល់ទៅ6,400 ជាងម៉ោង 6,399.5 ម៉ោងសរុបទាំងអស់ហើយខ្ញុំរកបាន subscriber រហូតដល់ទៅ200 ជាងតែខ្ញុំមិនបានមកគិតជាលុយអូខេចឹងមិនន័យថាចំណូលរាយរបស់ខ្ញុំគិតមិនអ្នកទាំងអស់គ្នាអាចមើលហាងឆេងរបស់ខ្ញុំបានដោយគ្រាន់តែយកចំនួន view សរុបរបស់ខ្ញុំយកមកចែកជាមួយនឹងចំណូលសរុបរបស់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញហើយថាតើក្នុងមួយ view តើខ្ញុំរកបាន 0.000 ប្រហែលសេនតិចមែនតើអ្នកទាំងអស់គ្នាច្បាស់ជាអត់អាចពឹងលើ view ប៉ុណ្ណឹងឬមួយក៏លទ្ធផលប៉ុណ្ណឹងហើយចង់យកការធ្វើវីដេអូនៅក្នុង YouTube នេះមកធ្វើជាការងារ full time បានទេអញ្ចឹងសួរថាអ្នកទាំងអស់គ្នាជាអ្នកដែលចង់មានក្តីស្រមៃចង់ផលិតវីដេអូនៅក្នុង YouTube គួរបោះបង់ចោលអត់តែអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នានឹងបានលទ្ធផលដូចខ្ញុំនិយាយទៅអ្នកទាំងអស់គ្នាគិតថាប៉ុណ្ណឹងគឺជាអ្វីដែលពិសេសជាងគេដែល YouTube អាចផ្ដល់ឲ្យអ្នកទាំងអស់គ្នាបានក៏អត់ចម្លើយគឺ no អ្នកទាំងអស់គ្នានៅតែមានឱកាស
អាចយកការផលិតវីដេអូឬមួយក៏នៅក្នុង YouTube មកធ្វើជាការងារ full time របស់អ្នកនរគ្នាបើសិនជាអ្នកនរគ្នាពិតជាស្រឡាញ់ការផលិត content មែនជឿថាមានអ្នកដែលគាត់មានបទពិសោធន៍នៅក្នុងផ្នែកការផលិត content នៅក្នុង online គាត់ច្បាស់ដឹងយ៉ាងច្បាស់ហ្មងថាតម្លៃដែលខ្ញុំទទួលបាននេះគឺសម្រាប់ហ្មងបានន័យថាគឺ low quality low quality មែនតើមានកត្តាច្រើនដែលយើងមិននឹងនិយាយនៅក្នុងវីដេអូមួយនេះទេក៏ប៉ុន្តែអ្នកទាំងអស់គ្នាអាចជំរុញឲ្យហាងឆេងរបស់ខ្ញុំនិយាយចុះឲ្យស្រួលស្ដាប់អ្នកទាំងអស់គ្នាអាចជំរុញឲ្យហាងឆេងវីដេអូរបស់អ្នកទាំងអស់គ្នាមានតម្លៃខ្ពស់ជាងអ្វីដែលខ្ញុំធ្វើបានបើសិនជាយើងធ្វើការបូកដល់គុណចាស់ឥឡូវអ្នកទាំងអស់គ្នានឹងឃើញចំនួនរាយរបស់ខ្ញុំហើយអ្នកទាំងអស់គ្នាអាចរកបានច្រើនជាងខ្ញុំដោយកត្តាមួយចំនួនដូចជាផលិតវីដេអូដែលមានគុណភាពល្អផុសទៀងទាត់ផុសឲ្យបានច្រើនកើនភាពល្បីល្បាញរបស់អ្នកទាំងអស់គ្នាខ្លួនឯងដើម្បីឲ្យមានគេ subscribe ច្រើនមានគេ view ច្រើន view ឲ្យទៀងទាត់ប៉ុណ្្នឹងឯងវាមិនមែនជាការងារស្រួលទេតែអ្នកទាំងអស់គ្នានឹងអ្នកទាំងអស់គ្នាប្រហែលត្រូវរៀនធ្វើវាដោយខ្លួនឯងបើសិនជាអ្នកទាំងអស់ពិតជាមានក្តីស្រមៃចង់ផលិត content នៅក្នុង YouTube ហើយចង់រកលុយតាមរយៈ Google AdSense មែននេះមិនមែនជាអ្វីដែល the best ដែលអ្នកទៅធ្វើនៅក្នុង YouTube បានទេយល់ទៅខ្ញុំជឿថាដូចជាអ្នកដែលគាត់មាន YouTube channel subscriber ច្រើនដូចជាបងហេងវាសាហេងវាសនា channel ធំដែលមានគេ subscribe ច្រើនច្បាស់ជារកបានច្រើនជាងនេះនេះគ្រាន់តែជាការចែកម្លែកមួយខ្លីៗខ្ញុំសង្ឃឹមថាអ្នកនរអាចទទួលបានផលប្រយោជន៍ពីវីដេអូមួយនេះកុំអស់សង្ឃឹមបើសិនជាអ្នកនរចង់ផលិតវីដេអូក្នុង YouTube ព្យាយាមរៀនពីការផលិតវីដេអូធ្វើមិនបានត្រឹមត្រូវសិក្សាអំពីការផលិត thumbnail សិក្សាអំពីយុទ្ធសាស្ត្រនៃការដាក់ចំណងជើងវីដេអូតើវីដេអូអ្នកនរគួរផលិតរយៈពេលប្រហែលនាទីតើធ្វើមិនបានធ្វើឲ្យគេ comment ច្រើនឲ្យគេចុច like ច្រើននិងឲ្យគេ share វីដេអូរបស់អ្នកនរនេះច្រើនខ្ញុំអត់មាន plan ក្នុងការធ្វើវីដេអូនេះទេប៉ុន្តែខ្ញុំកំពុងមើលវីដេអូរបស់អ្នកផ្សេងម្នាក់ហើយស្រាប់យល់ទៅ YouTuber ស្រុកគេម្នាក់ហើយខ្ញុំឃើញ topic មួយនេះខ្ញុំគិតថាបើសិនជាខ្ញុំចែកម្លែកប្រហែលជាល្អពីព្រោះថានៅស្រុកខ្មែរយើងអត់មានអ្នកដែលមាន subscriber ច្រើនអីប្រហែលទេអញ្ចឹងខ្ញុំគិតថាខ្ញុំជាមួយអ្នកទាំងអស់គ្នានិយាយទៅត្រូវគ្នាជាងពីព្រោះថាពួកយើងសិតតែមាន view តិចទាំងអស់គ្នាអាចចាប់ផ្ដើមធ្វើវីដេអូពី Facebook សិនបើសិនអ្នកទាំងអស់គ្នាមាន friend នៅក្នុង Facebook ច្រើនចាំណែនាំឲ្យពួកគាត់ចូលមកមើល channel របស់អ្នកនៅ YouTube ថ្ងៃនេះខ្ញុំមានប៉ុណ្្នឹងឯងបើសិនជាអ្នកនេះចូលចិត្តវីដេអូរបស់ខ្ញុំសូមជួយចុច like ហើយ comment ប្រាប់ខ្ញុំថាតើអ្នកនេះចង់ឲ្យខ្ញុំធ្វើវីដេអូអីទៀតនៅតាក់ទងពី topic អីទៀតនៅលើ social media ផ្សេងមានសំណួរតាក់ទងអំពី digital marketing ឬមួយក៏ social media អាច comment នៅខាងក្រោមបើសិនជាខ្ញុំឆ្លើយចេញទេខ្ញុំនឹងហៅមិត្តភ័ក្តិរបស់ខ្ញុំដែលគាត់ធ្វើការនៅក្នុងវិស័យ digital marketing ហ្នឹងមកឆ្លើយរបស់អ្នកទាំងអស់គ្នាខ្ញុំមាន podcast សូមភ្លេចស្ដាប់ជួយចូលទៅក្នុង Facebook page like ហើយ follow ខ្ញុំជួយ share វីដេអូហើយចូលទៅក្នុង YouTube ដើម្បី subscribe ក៏ដូចជាបើក notification ខ្ញុំជួបអ្នកទាំងអស់គ្នានៅសប្តាហ៍ក្រោយបាយ